Hello សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរយើងមកប្រាប់អ្នកទាំងអស់គ្នាពីរបៀបក្នុងការដាក់ mod នៅលើ Minecraft Java នៅលើ Android អ្នកគ្នាពូ Challenger ហើយមិននឹងឈានដល់វីដេអូនេះយើងកុំភ្លេចជួយចុច like ចុច Subscribe និងចុចសញ្ញាកណ្ដឹងឲ្យខ្ញុំម្នាក់មួយផងដើម្បីខ្ញុំមានកម្លាំងចិត្តក្នុងការធ្វើវីដេអូអ្នកគ្នាមើលហើយនឹងមានវិធីថ្មីថ្មីដើម្បីដាក់ mod លេងអញ្ចឹងគ្នាអញ្ចឹងហើយឥឡូវគ្នាយើងទៅ Subscriber ម្នាក់មួយមកគ្នាតោះ Subscribe ហើយនៅតោះគ្នាយើងចាប់ផ្ដើមវីដេអូបាទបើ Subscribe ហើយតោះឥឡូវគឺមុននឹងរៀនគ្នាយើងត្រូវដឹងថា link mod នៅក្នុងក្រុម Channel Telegram ខ្ញុំហើយអ្នកគ្នាអាចចូលទៅយកបាន link ខ្ញុំដាក់នៅក្នុង comment ឬក៏ក្នុង description ហ្នឹងគ្នាអាចចូលទៅចូល link តាមហ្នឹងទៅហើយទៅយក link mod នឹង Minecraft Java ហ្នឹងពូ Challenge លើ Android ហ្នឹងតោះឥឡូវបន្ទាប់ពីយើង download mod ហើយខ្ញុំបាន down ហើយហើយយើងមកសេរី favorite ឡើយនេះយើងទៅដាក់ favorite ដូចខ្ញុំមកគ្នាយើង add favorite ដូចខ្ញុំមកវាមិនដែរគ្នាយើងអត់ចេះទេខ្ញុំបើចេះគ្នាយើងអាច comment បានក្នុងវីដេអូក្រោយខ្ញុំនឹងបរៀនតែប្រហែលគ្នាយើងចេះច្រើនហើយព្រោះអីអឺមានអ្នកបរៀនច្រើនជាងខ្ញុំទៀតអញ្ចឹងខ្ញុំតាមក្រោយគេដែរទេOK តោះឥឡូវ add favorite 1.21មកហើយហ្នឹងដាក់មួយ mod យើងត្រូវអញ្ចឹងនេះតោះឥឡូវយើងទៅដាក់ mod វិញខ្ញុំបរៀនអត់ទៅនេះបានទេគ្នាយើងខ្ញុំអត់សូវមានពេលតនេទេអញ្ចឹងខ្ញុំចេញវីដេអូលេខលេខទេហើយកុំខន្តីអភ័យចុះក្នុងគ្នាយើងបាទកុំខឹងអីបាទឥឡូវយើងកុំតប៉ែច្រើនអឺយើង download mod អស់គ្នា down ចាំតិចទៅគ្នាយើងហើយគ្នាយើងមួយទៀតគ្នាយើងនៅលើ iOS ក៏យើងមានអឺលក់ដែរគ្នាយើងនៅលើ iOS លក់បើ Android free ទេអត់អីទេអញ្ចឹងហើយឥឡូវយើងដាក់ link ចូលសៅសាជីវកម្មវិធីសោះសិតនឹងគ្នាអត់យល់អត់ស្គាល់ក៏អត់ដឹងនិយាយថាម៉េចទេOK ឥឡូវយើង copy អ្នកគ្នាត្រូវ select មួយមកហើយយើងចុចកន្លែងសញ្ញា tray 3នេះសញ្ញា tray 3គ្នាយើងចុច select all នេះចុច select all ហ៎ wait wait ចុច select ហើយយើងនេះកន្លែងនេះចុច select មកហើយយើងចុច select all នេះយើងចេះហើយប្រហែលគ្នាយើងធ្វើតាមខ្ញុំមកគ្នាយើងហើយយើងចុចកន្លែង copy មក copy វាមកអត់មានអីបាក់ទេហើយយើងចូលទៅ Android មកនេះយើងចូលទៅ Android ចូលទៅ data ហើយយើងអូសទៅក្រោមយកទៅរក post launcher យើងគ្នាOK ឡើងយើងចូលទៅដល់ file យើងចុចទៅរក Minecraft អាហ្នឹងគេចុច Minecraft គ្នាយើងមើលអូសទៅមើលទៅវាដូច Mojo Launcher ទេចឹងឲ្យចុច Minecraft មកចុចកន្លែងពាក្យថា Minecraft OK ចាំមកផ្លែនេះយើងរៀងកន្លែងហ្នឹងរៀងអត់ដឹងយើងលើចុច Minecraft ហើយខ្ញុំបាន add file ចូលហើយហើយគ្នាយើងបាច់ខ្ញុំ add ហើយអញ្ចឹងហើយខ្ញុំ add ហើយខ្ញុំមិនបាច់ add ទីទេគ្នាយើងចុចអាសញ្ញាបិចនោះទៅគឺយើងអាច add បានហើយជាចុងក្រោយវីដេអូនេះគឺអស់ឯងនិយាយអីដោយសារខ្ញុំបានបរិញ្ញាអ្នកគ្នាហើយហើយបើអត់យល់ឡើយណាអាច chat មក Telegram ខ្ញុំបានខ្ញុំប្រាប់OK ចឹងហើយគ្នាយើង subscriber ហើយណាគ្នាបន្ត subscribe តិចចប់ហើយយីមែនអឺ YouTube ខ្ញុំតិចទៀតគ្នាយើងសូម subscribe ត្រឹម1000 subscriber មកខ្វះ300ទេកំថាគ្នាយើងនឹងជួយខ្ញុំបានអញ្ចឹងហើយនៅក្នុងវីដេអូនេះគឺយើងបរិញ្ញាអ្នកគ្នាបានតំណែងទេហើយចាំវីដេអូក្រោយខ្ញុំបរិញ្ញាអ្នកគ្នាដាក់ជាមួយនឹង shader នៅលើ Minecraft Java អញ្ចឹងណាគ្នាយើងអញ្ចឹងហើយ bye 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 bye.